តើបងប្អូនដឹងទេការមើងងាយអំពីជាតិសត្វដទៃគឺជារឿងមួយដ៏ឈឺចាប់បំផុតប៉ុន្តែការឈឺចាប់នេះហើយគឺជាកម្លាំងជំរុញឲ្យប្រជាជនខ្មែររួបរวมសាមគ្គីគ្នាក្នុងការចូលរួមផលិតនិងវិចខ្ចប់ផលិតផលក្នុងស្រុកដើម្បីជំរុញសេដ្ឋកិច្ចជាតិយើងឲ្យមានការរីកចម្រើនដែលមិនពឹងផ្អែកទៅលើដង្ហើមដករបស់ប្រទេសជិតខាងនោះឡើយបច្ចុប្បន្នកំណើនសិប្បកម្មនៅក្នុងស្រុកកំពុងកើនឡើងគួរឲ្យកត់សម្គាល់នេះគឺជាសញ្ញាដ៏ល្អដែលបង្ហាញថាប្រជាជនខ្មែរយើងកំពុងរួមគ្នាជាធ្លុងមួយដើម្បីភាពរឹងមាំនៃអាជីវកម្ម ដើម្បីរួមចំណែកក្នុងការលើកកម្ពស់អាជីវកម្មក្នុងស្រុក LBC រីករាយនឹងដើរតួនាទីយ៉ាងសំខាន់ក្នុងការសម្របសម្រួលនិងដោះស្រាយរាល់នីតិវិធីចុះបញ្ជីបើកសិប្បកម្មជូនបងប្អូនយើងធានាបាននូវសេវាកម្មដែលងាយស្រួលរហ័សសុវត្ថិភាពនិងតម្លៃសមរម្យបំផុតខ្ញុំមានរឿងដ៏ល្អមួយចង់ប្រាប់បងប្អូន LBC នឹងផ្ដល់ជូននូវការប្រឹក្សាយោបល់ទាក់ទងជាមួយនឹងការចុះបញ្ជីបើកសិប្បកម្មជូនបងប្អូនដែលអាចគិតថ្លៃដើម្បីកុំឲ្យភាពស្មុគស្មាញនៃច្បាប់រាំងស្ទះទៅដល់ក្តីស្រមៃរបស់បងប្អូនទាំងអស់គ្នា សម្រាប់ព័ត៌មានលម្អិតលោកអ្នកអាចទំនាក់ទំនងបានតាមចុច description នៃវីដេអូនេះ Follow for next.